គណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេសបានថ្កោលទោសនិងបដិសេធមិនទទួលស្ទាបដាច់ខាតចំពោះការអនុម័តយល់ព្រមរបស់រដ្ឋសភាឯកបក្សលើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើពិធីខាន់សេម៉ានៅរបស់បកគោលព្រំដែនរវាងកម្ពុជានិងវៀតណាមនៅថ្ងៃច័ន្ទទី2ខែវិច្ឆិកានេះសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេស នៅថ្ងៃទី2ខែវិច្ឆិកានេះបានហៅការអនុម័តយល់ព្រមរបស់រដ្ឋសភាឯកបក្សលើពិធីសាខាន់សីម៉ានិងបោះបង្គោលព្រំដែនគោករវាងកម្ពុជានិងវៀតណាមពេលនេះថាជាការយល់ព្រមកាត់ទឹកដីខ្មែរទៅឲ្យប្រទេសវៀតណាមជាផ្លូវការតែម្ដងសេចក្តីថ្លែងការណ៍ដដែលបន្តទៀតថាការអនុម័តយល់ព្រមលើសេចក្តីព្រៀងច្បាប់ដោយរដ្ឋសភាឯកបក្សរបស់គណបក្សប្រជាជនកម្ពុជាដែលកើតចេញពីការបោះឆ្នោតខ្លីៗឬការបោះឆ្នោតបង្ក្រប់កិច្ចកាលពីឆ្ន
ំដែនខុសច្បាប់ឆ្នាំ1985ពោលគឺជាសម័យកាលដែលវៀតណាមត្រួតត្រាកម្ពុជាហើយសន្ធិសញ្ញាឆ្នាំ1985នេះត្រូវបានលុបចោលរួចទៅហើយដោយមាត្រា55នៃរដ្ឋធម្មនុញ្ញនិងមាត្រា1នៃចំណុច2ខនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថែមទៀតផងគណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេសបានប្រកាសប្រឆាំងដាច់ខាតនិងមិនទទួលស្គាល់ឡើយនៅការអនុម័តលើសេចក្តីព្រៀងច្បាប់ពេលនេះពីសំណាក់រដ្ឋសភារបស់លោកហ៊ុនសែនក្រុមនេះអះអាងថានឹងសាររើឡើងវិញនៅរាល់ច្បាប់និងសន្ធិសញ្ញាទាំងឡាយដែលធ្វើឡើងដោយរបបលោកហ៊ុនសែនជាមួយនឹងភាគីវៀតណាមពាក់ព័ន្ធទៅនឹងបូរណភាពទឹកដីនិងការបោះបង្គោលព្រំដែនដែលភាគីទាំងពីរធ្វើកន្លងមកនៅពេលដែលគណៈបកប្រឆាំងមួយនេះអាចដឹកនាំរដ្ឋាភិបាលការប្រកាសលុបឬសាររើរាល់ច្បាប់និងសន្ធិសញ្ញាដែលរដ្ឋាភិបាលលោកហ៊ុនសែនបានធ្វើជាមួយនឹងវៀតណាមនោះគណៈបក្សសង្គ្រោះជាតិបញ្ជាក់ថាគឺដើម្បីធានាការពារបូរណភាពដែនដីកម្ពុជាស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលាឆ្នាំ1991និងស្របតាមរដ្ឋធម្មនុញ្ញផងដែរបក្សប្រឆាំងនៅឯនីសមុទ្រនិយាយទៀតថាសមាជិកសភានៃរដ្ឋសភាឯកបកនៃគណៈបក្សប្រជាជនកម្ពុជាចំនួន116រូបដែលបានលើកដៃអនុម័តយល់ព្រមលើសេចក្តីព្រៀងច្បាប់នេះនឹងត្រូវចាត់ទុកក្នុងប្រវត្តិសាស្ត្រកម្ពុជាក្នុងបញ្ជីខ្មៅនាពេលអនាគតថាជាជនក្បត់ជាតិដោយលោកហ៊ុនសែនដែរព្រោះបានចូលរួមក្នុងការកាត់ទឹកដីខ្មែរទៅឲ្យវៀតណាមដោយស្របច្បាប់ការលើកឡើងនេះក្រោយពេលដែលរដ្ឋសភាបានបើកសម័យប្រជុំលើកទី5នីតិកាលទី6ដោយអនុម័តលើសេចក្តីព្រៀងច្បាប់ចំនួន6នៅថ្ងៃទី2ខែវិច្ឆិកានេះក្នុងនោះសមាជិកសភាចំនួន116រូបក្រោមអធិបតីប្រធានរដ្ឋសភាលោកហេងសំរិនបានអនុម័តដោយការលើកដៃសម្ដេចយល់ព្រមលើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើពិធីសារខាន់ស៊ីម៉ានិងបោះបង្គោលព្រំដែនគោករវាងកម្ពុជានិងវៀតណាមផងដែរព្រំដែនគោកកម្ពុជាវៀតណាមមានប្រវែង1270គីឡូម៉ែត្រដោយរដ្ឋាភិបាលនៃប្រទេសទាំងពីរបានបោះបង្គោលសម្រេចបាន84%ហើយនៅសល់16%ទៀតនៅមិនទាន់ឯកភាពគ្នាប៉ុន្តែរដ្ឋាភិបាលទាំងពីរបដិញ្ញាថានឹងឈានទៅបញ្ចប់ក្នុងពេលឆាប់ៗខាងមុខនេះយ៉ាងនេះក្តីគេសង្កេតឃើញថារដ្ឋាភិបាលលោកហ៊ុនសែនដែលជារដ្ឋាភិបាលឯកបកបានពន្យារក្នុងការចុះហត្ថលេខាលើសន្ធិសញ្ញាបំពេញបន្ថែមនៃសេចក្តីព្រៀងច្បាប់ពាក់ព័ន្ធទៅនឹងរឿងព្រំដែនជាមួយវៀតណាមកាន់តែឆាប់រហ័សដែលជាការបំពេញបំណងប្រាថ្នានៃការចង់បានរបស់វៀតណាមព្រោះជាអ្នកមានគុណរបស់ខ្លួនកន្លងមកដែលឯកណបក្សក្រៅរដ្ឋាភិបាលនិងអ្នកខ្លុំមួយសង្គមធ្លាប់ស្នើឲ្យផ្អាកក្នុងការអនុម័តឬផ្ដល់សច្ចាប័នលើបញ្ហានេះព្រោះកម្ពុជានៅមិនទាន់មានឯកភាពជាតិនៅឡើយហើយរឿងព្រំដែននេះគឺជារឿងអាយុជីវិតជាតិដែលថ្នាក់ដឹកនាំក្នុងសម័យនេះនឹងបន្សល់ទុកឈ្មោះអាក្រក់ក្នុងប្រវត្តិសាស្ត្រឬជន់ក្បត់ជាតិប្រសិនបើពួកគេធ្វើឲ្យបាត់បង់ទឹកដីបន្ថែមទៀតនៅក្នុងសតវត្សទី21នេះ